ឬសម្បល់អខ្ញាតែម្ដងក្រោយពីដឹងអំពីជំនឿបុរាណហាមដាំដើមឈើអបមង្គលទាំងនេះនៅជុំវិញផ្ទះរបស់អ្នកជាដាច់ខាតដោយសារតែបរិសាទាយ៉ាងណានោះសូមប្រិមត្តទទួលស្នាតាមដានជាមួយនឹងឆានែល ស្តេតអាប់របស់យើងខ្ញុំដែលនឹងធ្វើការបង្ហាញនៅក្នុងនេះតែម្ដងបើតាមជំនឿចាស់ៗបុរាណគឺគាត់ហាមដាំជាដាច់ខាតនៅដើមឈើមួយចំនួនព្រោះពួកគាត់ជឿជាក់ថាពួកវាគឺជាដើមអបមង្គល ដើមទាំងនេះរេរាំងលុយកាក់របស់អ្នកទ្រព្យសម្បត្តិរបស់អ្នកមិនឲ្យហូរចូលផ្ទះរបស់លោកអ្នកបានទេហើយផ្ទុយទៅវិញបែរជានាំនៅជំងឺចូលផ្ទះជំនួសមកវិញអ្នករស់នៅក្នុងផ្ទះរស់នៅមិនសុខគ្មានសន្តិភាពនិងគ្មានអ្វីចេះតែទាស់តែងគ្នារកកម្មរកកូនគ្នាតោះសូមទៅមើលទាំងអស់គ្នាថាតើដើមឈើទាំងអស់នោះមានអ្វីខ្លះហើយនៅផ្ទះរបស់លោកអ្នក មានដើមឈើទាំងអស់នោះដើរល្អចូលបើមានគូពិចារណាកាប់វាចោលជាបន្តឬក៏នៅតែទុកវាបន្តទៀតបាទទី1គឺដើមក្តោស្វាតាមជំនឿចាស់ៗបុរាណដើមនេះនាំគេឈ្មោះអសោចដល់បុរសៗរស់នៅក្នុងផ្ទះនោះដោយសារតែឈ្មោះរបស់វាអាក្រក់នឹងស្ដាប់ ទី2គឺដើមរំបាទដើមរំដើមរំត្រូវបានគេចាត់ទុកថាជាដើមស្ដេចថ្នាំនិងស័ក្តិសិទ្ធិដែលគួរតែរក្សាទុកនៅដីទំនេរឬដីចំការទីវត្តអារាមឬក៏វាំងលក្ខណៈមិនមែនសម្រាប់ទុកនៅក្នុងផ្ទះប្រជាជនសាមញ្ញនោះទេទី3ដើមល្ហុងជាការពិតណាស់ល្ហុងមាននៅគ្រប់ផ្ទះប្រជាកសិករ នៅផ្ទះអ្នកទីក្រុងមួយចំនួនហើយវាជាដំណាំហូបផ្លែដ៏សាមញ្ញសម្រាប់គ្រួសារនីមួយៗក៏ប៉ុន្តែក្លិនដើមល្ហុងបង្កឲ្យអារម្មណ៍ក្មេងមិនសប្បាយចិត្តខឹងក្រហល់ក្រហាយនាំឲ្យពួកគេមិនចុះសម្រុងនៅក្នុងផ្ទះនោះទេគួរដាំវានៅមាត់ទ្វាររបងកុំដាំជុំវិញទីធ្លាផ្ទះរបស់អ្នកឲ្យសោះ បាទទី4គឺដើមផ្កាចររណៃបាទដើមផ្កាចររណៃក្លិនផ្កានេះអាចប៉ះពាល់ទៅដល់ភាពឆាប់ពេញវ័យមុនអាយុរបស់ក្មេងស្រីនិងបង្កបញ្ហាដល់អារម្មណ៍ក្មេងស្រីយើងមិនគួរដាំវាឡើយទី5ដើមផ្ការំយោលដើមផ្ការំយោលតាមជំនឿបុរាណរបស់ខ្មែរយើងផ្ការំយោលគឺជាផ្កានាំរឿងក្តីក្តាំងចូលផ្ទះ មន្ត្រីសម័យបុរាណដែលនិយមដាំដើមនេះមិនចូលចិត្តដាំនេះទេព្រោះវានាំរឿងរ៉ាវក្តីក្តាំងចូលផ្ទះរបស់ពួកគេឥតល្ហែលហើយនោះទេបាទមានរឿងមិនចេះឈប់ទី6ដើមរកាដៃដើមរកាដៃនេះគឺជាដើមអបមង្គលជាងគេនៅក្នុងព្រះពុទ្ធសាសនាវាគឺជាដើមសម្រាប់ធ្វើទីរណកម្មមនុស្សផិតក្បត់បាទទី7ដើម មលិរួតបាទដើមមលិរួតហាមដាំនៅក្នុងផ្ទះជាដាច់ខាតវាគឺជាដើមដែលសាំនៅក្នុងព្រៃជាទីដែលខ្មោចតៃហោងសូមអាស្រ័យនៅក្នុងផ្កានេះវានាំមកនៅរឿងដែលគួរឲ្យភ័យខ្លាចនិងជំងឺចូលផ្ទះរបស់លោកអ្នកទី8ដើមផ្កាចំបៃដើមផ្កាចំបៃតាមជំនឿខ្មែរយើងឬក៏ជំនឿតាំងពីដើមមកនោះដើមនេះ អាចដាំតែនៅក្នុងទីធ្លាសាធារណៈឬក៏វត្តអារាមដាំនៅក្នុងផ្ទះវាបង្កឲ្យប្តីប្រពន្ធមានការរកកម្មរកុសឆ្លោះទាស់តែងគ្នាឬអាចឈានទៅដល់ការបែកបាក់គ្នាក៏ថាបានទី9ដើមរុស្សីដើមរុស្សីត្រូវបានគេប្រើសម្រាប់សែងខ្មោចនៅក្នុងសម័យបុរាណតាមជំនឿរបស់ខ្មែរយើងដើមការដាំដើមនេះនៅក្នុងផ្ទះមិនមែនជារឿងល្អនោះទេ ទោះយ៉ាងណាក៏ដោយប្រជាជនសម័យទំនើបចាត់ទុកថាដើមរុស្សីគឺជាដើមនាំលាភនាំសំណាងនៅពេលដែលដើមវាតាំងពីតូចនៅមាត់របងបាទនេះគឺជាដើមប្រពន្ធប្រភេទដែលខ្ញុំបានរៀបរាប់អំពីដើមដែលនាំនៅអបមង្គលបាទដើមឈើដែលនាំនៅអបមង្គលសម្រាប់ក្រុមគ្រួសាររបស់លោកអ្នកហើយនេះគឺជាជំនឿបាទគឺជាអបិយជំនឿរបស់ខ្មែរយើងបុរាណ ដែលតាមតែការសម្គាល់ការគិតគូរឃើញថាការដាំដើមឈើទាំងនោះវាប៉ះពាល់ដូចជាការរៀបរាប់នៅខាងលើអញ្ចឹងមែនបាទអញ្ចឹងហើយប្រិមិត្តយល់ថានេះគឺជារឿងមួយដែលល្អឬក៏មិនល្អប្រិមិត្តយកទៅពិចារណាខ្លួនឯងបាទ
bạn chân bộ mình này bàn lực lắng này có xong mình chọc phong đáy hay nước nóng này khi nhóm của mình bị mùi mát tha bao mình chưa công bảo mát và bao mình chưa công bảo mát cứ chỉ rương mùi đại dương mình ai đơn môn tì à quay đại sẵn khát dương chê tạc ca bì tư à quay đại ai đảm bán dương đam à quay đại mình ai đảm bán dương mình bài tham thi và bạn chân có xong mình chọc bộ mình này đảm bây bằng tàu bàn được bộ mình bằng tàu thiết xong chui cho like chia sẻ nhanh chơi subscribe lưu cho nó stand up và bỏ dương khi nhóm phong đại bạc xong mặc quân xong chơi bình